ដែលខ្ញុំប្រើវិញខ្ញុំប្រើជាមួយនឹងទំពាំងត្រាំស្នៀតពោតការ៉ុតហើយនឹងសាច់ច្បើសម្រាប់សាច់វិញខ្ញុំប្រើជាមួយហ៊ុនតាន់ហើយនឹងសាច់ស្មាមុខតោះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងសាច់របស់យើងនេះឲ្យស្អាតសិនណាខ្ញុំចាប់ផ្ដើមហាន់បន្លែ
របស់យើងបានពុះហើយខ្ញុំចាប់ផ្ដើមដាក់សូបន្លែត្បូងឡើយចាប់ប្រេងឆាចូលបន្តិចបន្ទាប់ពីស្រូវហើយខ្ញុំយកវាត្រាំនៅក្នុងទឹកកកខ្ញុំដាក់លេងខ្ទឹមសជាមួយនឹងគល់ខ្ទឹមស្ករសចាត់ទឹកត្រីចូលចូលអំបិលដាក់ស្អៀវម្សៅស៊ុបដាក់ប្រេងខ្យងចាត់តាចូលងាស់សាច់ឲ្យឆ្អិនសិនណាសាច់របស់យើងបានឆ្អិនល្អហើយឥឡូវនេះខ្ញុំដាក់បន្លែរបស់យើងចូលស្លឹកខ្ទឹមម្រេចឆាបន្លែគ្រឿងមុខរបស់យើងបានច្រើនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឃើញវាឡើងឈ្ងុយមកហ្មងណាបន្លែរបស់យើងឡើងស្រួយសក់មកណាឆាបន្លែរបស់យើងរសជាតិឡើងឆ្ងាញ់ខ្លាំងមែនទែនអរគុណច្រើនណាស់បងប្អូនបាយបាយ